ខ្ញុំបាទហៃស៊ីណាខាងសារព័ត៌មាន Daily ខ្មែរសូមជម្រាបសួរឯកឧត្តមញឹកប៊ុនឆៃប្រធានគណៈបកខ្មែររួមរួមជាតិបាទជម្រាបសួរឯកឧត្តមបាទបាទសូមជម្រាបសួរបាទឯកឧត្តមមើលឃើញពីដំណើរការប្រជាធិបតេយ្យកម្ពុជាយ៉ាងម៉េចទៅឯកឧត្តមដូចការលើកឡើងរបស់គេឬក៏ឯកឧត្តមមានចម្រើនផ្សេងពីនឹងបាទខ្ញុំមើលឃើញថាបាទទីមុខមានគណៈបកច្រើនដល់ទៅ8ដល់10នោះបានចូលរួមគូជាក្នុងការបោះឆ្នោតបាទទី2ពីបកប្រឆាំងពីបកប្រឆាំងនេះគឺមែនទែនទៅគឺបញ្ហានៅលើខ្លួនដែលពាក់ព័ន្ធនឹងជាហៅថាច្បាប់បើបអនុញ្ញាតឲ្យដំណើរការគណៈបកតាមពីយូរហើយនៅគាត់នៃបាត់ច្បាប់ដើមបាត់ច្បាប់ដើមព្រោះចុងក្រោយនេះគឺនីតិវិធីនឹងខាងគណៈកម្មការជាតិបោះឆ្នោតនឹងគាត់បានព្រៀងនីតិវិធីថ្មីដែលត្រូវឲ្យបាទបង្ហាញលិខិតដែលអនុញ្ញាតបាទច្បាប់ដើមបាទដើមហើយយើងតែគិតប្រហែលឬក៏គិតចេតនាយ៉ាងម៉េចយើងអត់ដឹងដែរដូច្នេះហើយដល់សល់ពេលតែប្រហែលថ្ងៃហ្នឹងដល់ទីទីទៅគិតមិនអាចនឹងមានច្បាប់ដើមនោះយកទៅឲ្យខាងគូជកទេបាទនេះទីថ្មីគេទាំងហើយបើសិនជាត្រូវធ្វើឡើងវិញក៏ត្រូវប្រើពេលពីរសប្តាហ៍យ៉ាងតិចទៅ3សប្តាហ៍ដែរអញ្ចឹងវាគឺអត់ត្រឹមទាំងហ្នឹងទៅនឹងតែយើងពិបាកអត់អីទេបើយើងខ្លាចទៅបាទព្រោះទេវទីទាំងខ្ញុំទាំងអីគឺដែលខាងខ្ញុំមានបញ្ហាប្រាក់ប្រែលនេះដែរប៉ុន្តែដោយសារតែខ្ញុំយកចិត្តទុកដាក់តាំងពីដំបូងនៅពេលដែលពោជបោនោះគាត់បានត្រៀមនីតិវិធីថ្មីនោះបានបាទខ្ញុំឲ្យបណ្ដាបញ្ញោបាយញើញើឲ្យអង្គការក្រៅរដ្ឋាភិបាលនោះគឺពីនេះដើម្បីផ្ដល់យោបល់នីតិវិធីថ្មីទៅហើយប្រហែលទេខ្ញុំក៏ផ្ដល់ដល់ផ្នែកប្រចាំគាត់តែមិនចាប់អារម្មណ៍ចំណុចនឹងយ៉ាងម៉េចទេក៏បានជាធ្វើឲ្យពេលវេលាពេលខ្លីខ្លីពេកគាត់មិនអាចធ្វើអាច្បាប់ដែលដើមនោះឡើងវិញមកបានដោយសារថាគាត់បានបាទតើមិនធ្វើឲ្យឆ្លោះឆ្លោយបាទអាការចូលរួមកបឆ្នោតបាទឬក៏ជាចេតនារបស់លោកសុនម៉ូស៊ីឯកឧត្តមពួកឯកឧត្តមបានស្គាល់លោកសុនស៊ីច្បាស់ដែរតែតាមខ្ញុំមើលទៅក៏អាចត្រូវដែររឿងចេតនាព្រោះអីព្រោះខ្ញុំមើលទៅអាចនឹងចេតនារបស់គាត់ដោយសារតែគាត់មើលឃើញថាសំឡេងឆ្នោតប្រហែលជាអាចតែមិនច្រើនដូចមុននេះសំឡេងឆ្នោតបាទណាលំពីនឹងនឹងដែលជាការមើលឃើញរបស់ខ្ញុំមើលទី2បាទអាចមានចំណេះដឹងអីពីគាត់មកហើយបានជាជំនាញតូចមួយដែលថាបើសិនតែមិនបានចូលរួមប្រាប់បាឆ្នោតទេបកគោប្រកាសមកធ្វើបាតកម្មអីអីទៅវាធ្វើឲ្យមានបញ្ហាសេរីភាពនោះហើយចាំពេលដែលកម្ពុជាយើងកំពុងតែប្រកួតប្រជែងកីឡាស៊ីហ្គេមផងបាទនឹងដែរព្រោះគាត់ជាអាចជាចេតនារបស់គាត់ដែលគ្រប់ទៅនឹងបាទអាយដាំខ្ញុំចង់ដឹងបន្តិចព្រោះអាយដាំបានស្គាល់លោកសំស៊ីច្បាស់ហើយគាត់ក៏ធ្លាប់ចូលរួមជីវភាពពីអើយមកពីអតីតកាលមកចូលចរណាតស៊ូហ្វុនពេជ្រតាមបរិយាពលិកិច្ចរបស់ពូកូណាសម្រាប់ប្រាប់បេតាជាតិនិងសម្ដេចនរោត្តមរណរិទ្ធអាយដាំអាចយល់យ៉ាងម៉េចដែរអំពីទង្វើរបស់សំស៊ីតាំងពីចាប់ដើមធ្វើនយោបាយហើយគាត់ថាបើសិនគ្មានបកប្រឆាំងចូលរួមទេគឺថាដំណើរការប្រជាធិបតេយ្យកម្ពុជាមិនអាចដើររួចទេហាក់ដូចជាមើលស្រាលលើគណៈបកផ្សេងផ្សេងទៀតដូចជាគណៈបកអាយដាំគឺសិតតែអ្នកតស៊ូអ្នកដែលហើយជាបកដែលមានសម្ដែងការគ្រប់គ្រងរៀងៗខ្លួនអាយដាំយល់ឃើញយ៉ាងម៉េចចំពោះនេះអាយដាំខ្ញុំឃើញតាមវិដាមកជាការពិតទៅដែលបានមកចូលរួមការតស៊ូអីទេជាការពិតទៅគាត់បានឥទ្ធិពលពីពុកវែកគាត់គឺសម្ដេចអក្សរយាទីឡុងបាទគាត់បានទទួលតួនាទីជារដ្ឋត្រីក្រសួងសេដ្ឋកិច្ចរដ្ឋវិធុឆ្នាំ93នឹងជាតិពិតដែលបានមកតស៊ូអីនៅតាមព្រំដែនអីទេបាទនឹងយោបាយគឺឃើញហើយគឺនៅកិច្ចប្រំព្រៀងប៉ារីប្រំព្រៀងប៉ារីជាចំណុចមួយគឺនិយាយពីការបង្កប់រំសាសាតាមឯកបាទវាឆ្លោះនៅមួយបាយទៅបានអន្តរជាតិនឹងគេសរសេរចំណុចបាទច
chẳng hơi khmer nó rộng rộng xa xa. Còn thế, cần ăn là vật cứ tùy biến nâng gặp khổ, kêu bài bảo cực, đôi chịu tương hết. Bà. Kiên dụ bài rộng rộng, chiếc mạch, kiên chân mạch. Kêu bài này là thưa ơi, em biết là, tao bình thường một đó là cao bắt nọt. Tôi không thể cảm thấy bảo dưỡng, cứ chỉ cần thực hiện khơi nhầm hơi. Tôi mới nhầm nó cứ trò bàn trông cực. Nếu cực nó liếp cực nhầm trông cực nhầm đẹp nhầm. Mà chú biết cho hơi nhầm cực cả to su rập thì rồi hơi nhầm mê cầm nứt mỗi cứ nhiều khó mẹ ta chỉ trâu. Mà đẹp là dưỡng ở đó khó mẹ chứ trâu. Trâu kìa rộng xăm kì nếp bàn hơi kẻ cả bảo cho nó kìm cô lịch kênh. Nên là đừng cô lịch cô bài tốt bàn rồi. Mình nguyên gật thì đó mình chào mời đó ta để cho chồng là tao chu nó không nhầm nó tăng cái nào cái này mà nhầm đẹp đặt như này tổng thống cô là lách xiên lúc mà ta đường bay vừa cũng khờ chồng là cho su chỗ mà tập một con là nó lộ nó không biết tâm đại chạy ra những chuyện lòng để tiếp phục mê của cơ đề và bàn cho rùm ông ca và chùm ngày tâm bông cơ nạ xe phần phê nông mà phê môi mịn nghiêm phần phần bồn rồi môi nông và chẳng hãy là mình nên ta phục mê cơ tâm đại chạy ra những chuyện lòng để nào viên ý sẵn chuẩn cho nó để cho rùm cơ nạ xe phần phê tì tâm bông chứ môi của cô nạ đại truyền như tâm chế nị บ่ติกรงเพียงอย่างนั้นน่ะอันนี้คือแต่การทําการต่อสู้ในลักษณะเสียจีบสิทธิ์พวกนี้ខ្ញុំน้อยพวกខ្ញុំព្រឹងខ្ញុំបាទចាប់ដល់តស៊ូតាំងពីដើមឆ្នាំ1600 ແລະຄືກັດບານເພາະວ່າເອດປົນໃນພວກໃນເພິ່ນໄດ້ຈັດປະເຍຍຕິດລອງສະໄວເດກັດບານໂຕຕົວນະທີທີ່ເລີຍຊົງຊິໄດ້ຍັງໂຕນັ້ນກໍໂດຍສາແຕ່ເອດປົນພວກໃຫຍ່ນັ້ນເກີດຫນຶ່ງເຮົາໄດ້ປະມານໂຕກັນຊ្នាំກໍໄວນັ້ນວ່າແຕ່ອ້າຍຕ້ອງການບໍຊະນອດຊີດນີ້ເພິ່ນຊິເລີຍນີ້ຖ້າຄະນະປະຊັງຄະນະປະພຶ້ນທຽນມັນມີວັດທະມີນຂອງການບໍຊະນອດແຕ່ອ້າຍຕ້ອງເນື້ອແຕ່ຢູ
Chúng tôi
Bạn hãy xin khang để lý khai số mà cô này đọc nhập một trái.
Vâng. Để bạn vào đó kênh phía càng Daily Khmer và xong ở con này đọc bạn.